បាទសូមអនុញ្ញាតព្រះគ្រូស៊ូបងប្អូនទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ព័ត៌មានថ្មីពី Channel Black Print ថ្ងៃនេះកណ្ដាលនឹងសំលឹកយកព័ត៌មានរូបភាពអត្តពលមានគាត់ខ្លួនមន្ត្រីកងរាជវហាត់ខេត2អ្នកពាក់ព័ន្ធនឹងករណីធ្វើទរណកម្មពលរដ្ឋស្លាប់មន្ត្រីមានជ័យបន្ទាប់ពីប្រមុខរដ្ឋាភិបាលសម្ដេចតេជោហ៊ុនសែនបានបញ្ជាឲ្យចុះស៊ើបអង្កេតលើបញ្ហាមនុស្សស្លាប់នៅខេត្តមន្ត្រីមានជ័យដោយសង្ស័យការធ្វើទរណកម្មនេះបានឈានដល់ឃាត់ខ្លួនមន្ត្រីកងរាជវរហ័តចំនួន2នាក់បញ្ជូនទៅសាលាដំបូងខេត្តមន្ត្រីមានជ័យដើម្បីធ្វើការចោទប្រកាន់តាមនីតិវិធីច្បាប់ទោះបីនេះបើយោងតាមសេចក្តីប្រកាសព័ត៌មាននៃលទ្ធផលស្តីពីការធ្វើការកិច្ចរបស់គណៈកម្មការចំពោះកិច្ចនៃកងរាជវរហ័តលើផ្ទៃប្រទេសសេចក្តីប្រកាសដែលបានចុះចេញនៅព្រឹកថ្ងៃទី19ខែមករាឆ្នាំ2020បានបញ្ជាក់ឲ្យដឹងថាធ្វើការស្រាវជ្រាវគឺមាននីតិហានកងរាជវរហ័តចំនួន2នាក់បានប្រើអំពើហិង្សាដោយវាជនសង្ស័យពិតប្រាកដមែនដោយជនសង្ស័យទាំង2នាក់នោះគឺលោកវរៈស្រីឯកសប៊ុនសឿងអត្តលេខ1973 92មុខងារមេបញ្ជាការរងកងរាជវរហ័តខេត្តបន្ទាយមានជ័យនិងអនុស្សរណីតូឆយរតនារដ្ឋអគ្គលេខាលេខ019 7399មុខងារជំនួយការការិយាល័យប្រឆាំងគ្រឿងញៀនកងរាជវរហ័តខេត្តបន្ទាយមានជ័យគ្រឿងសេចក្តីប្រកាសបានបញ្ជាក់ទៀតថាការធ្វើប្រហែសក្នុងការអនុវត្តទូនាទីប្រកិច្ចដោយគាត់ខ្លួនជនសង្ស័យនោះជាមួយក្រុមក្មេងដែលកំពុងអប់រំសាស្ត្រគ្រឿងញៀននិងបណ្តោយឲ្យក្មេងទាំងនោះធ្វើបាបជនសង្ស័យក្រោយពីធ្វើការបញ្ជូនខ្លួនទៅកាន់ពន្ធនាគារតាមនៃការឃុំខ្លួនមនោសន្តិវត្តចៅក្រុមស៊ើបសួរនៃសាលាដំបងខេត្តមានជ័យជនត្រូវចោទឈ្មោះទុយស្រស់បានស្លាប់យ៉ាងណាក៏ដោយជាវិធានការនៅថ្ងៃទី18ខែមករាឆ្នាំ2020មន្ត្រីនគរបាលយុធនៃគណៈកម្មការចំពោះកិច្ចកងរាជវរហ័តលើផ្ទៃប្រទេសបានកសាងសំណុំរឿងនីតិហាននៃកងរាជវរហ័តខេមទីមន្ត្រីចំនួន2នាក់បញ្ជូនទៅសាលាដំបងខេមទីមន្ត្រីដើម្បីធ្វើការចោទប្រកាន់តាមផ្លូវច្បាប់សូមបញ្ជាក់ថានៅក្នុងកិច្ចជំនួបជាមួយអ្នកសារព័ត៌មាននាយប់ថ្ងៃទី14សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃវិទ្យាចក្រកម្ពុជាបានថ្លែងយ៉ាងជ្រាលថាសម្ដេចបានលឺបានបញ្ជាទៅកៅរមីនិងបញ្ជាទៅនាយដំណេសោសុខាឲ្យចាត់តាំងគណៈកម្មការស្រាវជ្រាវលើបញ្ហាមានមនុស្សស្លាប់នៅខេមទីមន្ត្រីដោយសារការធ្វើទរណកម្មកាលពីថ្ងៃទី1ដើមខែកន្លងទៅនេះតកតុងនឹងបញ្ហាដីធ្លីនោះកាលពីចុងឆ្នាំ2019កន្លងទៅមានប្រជាពលរដ្ឋមួយរយនាក់បាននាំគ្នាតវ៉ានៅមុខសាលាខេមទីមន្ត្រីដើម្បីទាមទារឲ្យអាជ្ញាធរខេមទីមន្ត្រីដោះស្រាយបញ្ហាដីធ្លីដែលមិនអោយពួកគាត់កាន់កាប់ដីមានទំនាស់
ប៉ុន្តែពេលនោះអាជ្ញាធរខេត្តមិនបានចេញជួបក្រុមអ្នកតវ៉ានោះឡើយបន្ទាប់ពីគ្មានដំណោះស្រាយហើយគេបានឃើញមន្ត្រីកងរាជវរហាត់ខេត្តជាច្រើនអ្នកទៅបង្ក្រាបក្រុមអ្នកតវ៉ាទាំងនោះនិងបានចាត់មនុស្ស5នាក់យកទៅឃុំខ្លួនអំឡុងពេលសមត្ថកិច្ចឃុំខ្លួននោះមានពលរដ្ឋម្នាក់បានស្លាប់ក្រោយពេលបញ្ជូនទៅពន្ធនាគារខេត្តបានមួយថ្ងៃនិង4នាក់ផ្សេងទៀតត្រូវបានដោះលែងវិញនៅថ្ងៃទី3ខែមករាជនរងគ្រោះដែលបានស្លាប់នោះគឺមានឈ្មោះទុយស្រស់បាទអត្ថបទពលមាននេះចប់ហើយបងប្អូនមេបញ្ជាការរងខេត្តទីមានជ័យគាត់ត្រូវបានចាប់ខ្លួនហើយហើយនឹងម្នាក់ទៀតឆុយរតនាប៉ុន្តែគាត់មានមិនមានលឹះចឹងទេបើទៅរសារយូគាត់យូអ្នកទោសហ្នឹងទៅដាក់ជាមួយពួកក្មេងញៀនឆ្នាំដល់បានមើលថែទៅទៅពួកនោះវាយរហូតដល់ស្លាប់ទៅហើយធ្វើជាមេអង្គភាពគេដឹងតែទួលខុសត្រូវហ្នឹងទួលកំហុសនេះរូបបងប្រុសដែលស្លាប់ហ្នឹងអរគុណបងប្អូនជូនពរមានក្រោយទៀតហើយចង់តិចជួយ subscribe channel នេះមួយផង